Hello everybody, welcome back to our video lesson. So today I have 5 common English idioms for you, okay? ចឹងក្នុងវីដេអូនេះខ្ញុំមាន idioms ចំនួន 5 ឲ្យគ្នាយើងដើម្បីយើងអាចយកទៅប្រើប្រាស់និយាយប្រចាំថ្ងៃបានអូខេតោះយើងមើលបងប្អូនអញ្ចឹងយើងមើលទី1 Don't judge a book by its cover. Don't judge a book by its cover. Okay. Judge នេះគឺកាត់ក្តីអូខេកាត់ក្តី Yeah. Book សភៅ its cover នេះគឺគម្របសភៅបើនិយាយពីសភៅគឺគម្រប its cover គម្របរបស់វាអូខេ Don't នេះកុំអូខេអញ្ចឹង Don't judge a book by its cover មានន័យថាកុំមើលមនុស្សតែសម្បកក្រៅអូខេកុំវាយតម្លៃមនុស្សតែសម្បកក្រៅអូខេអញ្ចឹងមានន័យថាកុំវាយតម្លៃសភៅកុំកាត់ក្តីសភៅដោយគម្របដោយមើលតែគម្របរបស់វាបើឃើញគម្របនឹងយ៉ាងម៉េចកុំអាលកាត់ក្តីថាខាងក្នុងវាយ៉ាងម៉េចអញ្ចឹងបើប្រៀបធៀបជាមួយមនុស្សយើងមានន័យថាកុំអាលវាតម្លៃគាត់ដោយការគ្រាន់តែឃើញគាត់រូបរាងខាងក្រៅរបស់គាត់ស្អាតបាតយើងគិតថាគាត់ជាមនុស្សល្អយើងឃើញរូបរាងខាងក្រៅរបស់គាត់អត់ស្អាតអូខេខ្លីខ្លាក់ខ្លីអីយើងគិតថាគាត់ជាមនុស្សអត់ល្អបាទកុំអាលអូខេរហូតដល់យើងបានជួបគាត់បាននិយាយស្វែងយល់ពីគាត់ទើបយើងដឹងថាគាត់ជាមនុស្សបែបម៉េចអញ្ចឹងidiom មួយហ្នឹងគឺមានន័យអញ្ចឹង Don't judge a book by its cover អូខេយ៉ាអញ្ចឹងកុំវាតម្លៃមនុស្សតែសម្បកក្រៅអូខេហើយកុំកាត់ក្តីសភៅហ្នឹងកុំវាតម្លៃសភៅហ្នឹងដោយមើលតែសបកខាងក្រៅមើលទៅកម្រោកខាងក្រៅឃើញស្អាតអូសភៅល្អកុំអាលអូខេឬមួយក៏ឃើញកម្រោកហ្នឹងឬខ្លីខ្លាក់ដល់ហើយអូខេយ៉ាខ្លីខ្លាក់សភៅហ្នឹងដឹងតែអត់ល្អអូខេកុំអាកាត់ក្តីអញ្ចឹងអូខេកុំអាសន្មត់អញ្ចឹងយើងទៅបើកមើលសិនយ៉ាយើងទៅបើកមើលមានស្អីក្នុងហ្នឹងតើវាល្អឬមិនល្អអូខេពេលហ្នឹងបានយើងដឹងថាយើងអាចវាតម្លៃថាអូសភៅនេះល្អឬមិនល្អមនុស្សដូចគ្នាណាអញ្ចឹងDon't judge a book by its cover. Okay? Yeah, that is one idiom. You can use that. Okay, number 2. Once in a blue moon. Once in a blue moon. Well, once នេះម្ដង blue ពណ៌ខៀវ moon ប្រចាំអញ្ចឹងដល់ពេល once in a blue moon បកប្រើថាម៉េចតើអូខេអញ្ចឹងអាហ្នឹងគេហៅ idiom ចាយើងមានចាំទេ idiom នៅវីដេអូមុនidiom មានន័យថាពាក្យពីរឬច្រើនបូកបញ្ចូលគ្នាហើយវាមានន័យមួយផ្សេងអូខេមានមួយផ្សេងទៀតអញ្ចឹង once in a blue moon មានន័យថាយូរម្ដងឬមួយក៏កម្រអូខេយើងធ្វើអ្វីមួយអត់ញឹកញាប់ទេយូរយើងធ្វើម្ដងអូខេអាហ្នឹងគេហៅ once in a blue moon ឧទាហរណ៍ថាwell I go shopping once in a blue moon មានន័យថាខ្ញុំទៅផ្សារយូរម្ដងហ៎កម្រទៅយូរម្ដង once in a blue moon or I go to the cinema once in a blue moon ខ្ញុំទៅមើលកុនយូរម្ដងកម្រទៅមើលអូខេអញ្ចឹងយើងអាចប្រើ once in a blue moon សម្រាប់យើងប្រើពេលហ្នឹងអូខេតោះយើងមើល one more cost an arm and a leg to cost an arm and a legអូខេ cost នេះគឺមានតម្លៃប្រមាណអូខេថ្លៃប្រមាណអស់តម្លៃប្រមាណអូខេ arm គឺដៃនេះចាប់ពីតាមនេះមកតាមនេះគេហៅ arm អូខេ arm a leg នេះគឺជើងអូខេជើងរបស់យើងអញ្ចឹងដៃម្ខាងនិងហើយជើងម្ខាងអូវាមានតម្លៃដៃម្ខាងហើយជើងម្ខាងអត់មានន័យចឹងឯណាព្រោះអានេះជា idiom អញ្ចឹង to cost an arm and a leg meaning something is very expensive very expensive មានន័យថាអ្វីមួយវាថ្លៃខ្លាំងណាស់ថ្លៃណាស់ cost an arm and a leg មានន័យថាវាថ្លៃខ្លាំងណាស់ very expensive អូខេឧទាហរណ៍ថា Rolls Royce cost an arm and a leg អូឡាន Rolls Royce គឺថ្លៃមែនតើអូខេថ្លៃយ៉ាអញ្ចឹងអ្វីមួយដែលថ្លៃខ្លាំងយើងប្រើ
cost an arm and a leg ឧទាហរណ៍ថានាឡិកាចុះខ្ញុំអត់មាននាឡិកាបើឧទាហរណ៍ថានាឡិកាមួយ yeah oh my watch costs an arm and a leg អូនាឡិកាខ្ញុំថ្លៃមែនទែន yeah អញ្ចឹងយើងអាចប្រើរបៀបអញ្ចឹងបានអូខេ so to cost an arm and a leg meaning very expensive something is very expensive it costs an arm and a leg okay let's go to one more dirt cheap wow dirt cheap well dirt cheap ផ្ទុយនឹង cost an arm and a leg នេះ very expensive នេះ very cheap okay dirt cheap នេះគឺទូថ្លៃពាក្យយើងធម្មតាយើងថាថោកអូខេតម្លៃថោកdirt នេះគឺធូលីដីអញ្ចឹងdirt cheap មានន័យថា very cheap ថោកមែនតើតម្លៃតើតើនឹងរបស់របរអីមួយវាថោកអូខេយ៉ាឧទាហរណ៍ដដែលថា oh my watch is dirt cheap my watch is dirt cheap មានន័យថានាឡិកាដៃខ្ញុំថោកមែនតើយ៉ាធូរថ្លៃមែនតើអត់ថ្លៃទេអូខេអញ្ចឹងអ្វីមួយដែលធូរថ្លៃដែលថោកតម្លៃវាអត់ថ្លៃខ្លាំងយើងប្រើ dirt cheap បើមិនជាថ្លៃពេកយើងប្រើ cost an arm and a leg okay all right one last hit the sack sack នេះគឺខ្មែរយើងថាបេឬមកក៏បាវឬមកក៏ក្រុងហើយបាវយើងដាក់អីវ៉ាន់យើងដាក់ស្រូវបេយើងដាក់អីរបស់របរហ្នឹងគេហៅ sack hit វាយ okay hit the sack well hit the sack means to go to sleep go to bed okay go to sleep go to bed មានន័យថាទៅចូលគេងណាប៉ាyeah hit the sack ចូលគេង okay ឧទាហរណ៍ថា well today I've been working so hard ថ្ងៃនេះខ្ញុំធ្វើការអស់កម្លាំងមែនទែនធ្វើការពេញមួយថ្ងៃ now I am very tired ឥឡូវនេះខ្ញុំអស់កម្លាំង so I'm gonna hit the sack ដូច្នេះខ្ញុំនឹង go to bed ខ្ញុំចូលគេងហើយព្រោះហត់អស់កម្លាំងមែនទែនអញ្ចឹង hit the sack go to sleep alright តើយើងមើលឡើងវិញ don't judge a book by its cover កុំវាយតម្លៃមនុស្សតែសម្បកក្រៅ okay once in a blue moon meaning something happens infrequently មានន័យថាអ្វីមួយកើតឡើងយូរម្ដងអត់ញឹកញាប់ទេយូរម្ដង once in a blue moon យូរម្ដង okay cost an arm and a leg very expensive អ្វីមួយថ្លៃខ្លាំងគេ cost an arm and a leg dirt cheap very cheap មានថាអ្វីមួយវាធូរថ្លៃមែនតើវាតម្លៃវាថោកមែនតើអញ្ចឹងនិយាយថា dirt cheap hit the sack មានន័យថា go to bed អូខេចូលគេងអស់កម្លាំងចូលគេងហ្នឹងមានលក្ខណៈថាយើងវាធ្វើអ្វីមួយដែលយើងហត់យើងអស់កម្លាំងយើង hit the sack អូខេ so it's time to hit the sack មានន័យថាដល់ម៉ោងចូលសម្រាប់ហើយអូខេ hit the sack អញ្ចឹងគ្នាយើងអាចយក5នេះអូខេយក5នេះទៅប្រើប្រាស់បានសម្រាប់ការសន្ទនាជាទូទៅរាល់ថ្ងៃអូខេមិនថាជាមួយជនជាតិអីទេជាពិសេសគឺជនជាតិដើមនៅអាមេរិកអូស្ត្រាលីកាណាដាអីហ្នឹងយើងអាចយកនឹងទៅប្រើអូខេប្រើបាន no problem okay so I will see you next video everyone have a good day bye bye